កូនក្រមុំមនុស្សសម្រាប់ចិត្តបញ្ចប់ជីវិតចោលរងការដោយសារតែឪពុកម្ដាយក៏ដូចជាគ្រួសារបង្ខំឲ្យរៀបការទៅលើមនុស្សដែលខ្លួនឯងមិនស្រឡាញ់ចោលសង្សារជាទីស្រឡាញ់របស់ខ្លួន កូនក្រមុំដែលពុកម៉ែបងប្អូនយកមកផុសហើយពិពណ៌នាអំពីទឹកមុខដែលមិនស្រស់របស់ពួកគាត់ប្រហែលនាទីក្រោយមកក៏អត់ឃើញទៀតថាគាត់បានបញ្ចប់ជីវិតខ្លួនឯងបាត់ទៅហើយវាគឺជារឿងមួយដែលសោកសង្រេងខ្លាំងមែនទែនគាត់មានគូកំណត់ចិត្តរួចបាត់ទៅហើយប៉ុន្តែហេតុអីក៏នៅតែបង្ខំឲ្យគាត់ទៅរៀបការទៀតខ្ញុំសូមនៅខាងផ្លូវកណ្ដាលខ្ញុំមិនបន្ទោសគ្រួសារខ្ញុំរឹតតែមិនបន្ទោសអ្នកណាទាំងអស់ប៉ុន្តែខ្ញុំមកនិយាយវិញ្ញាណក៏ដូចជាបញ្ជូនព័ត៌មានទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាថាគំរូណាគួរយកគំរូណាមិនគួរយកសម័យនេះនាលធំជាងនំមិនមែននំធំជាងនាលឬក៏យ៉ាងណាខ្ញុំគ្រាន់តែសួរពុកម៉ែបងប្អូនទេខ្ញុំគិតថាមិនគួរមានទៀតទេណាជាទស្សនៈរបស់ខ្ញុំទេមិនគួរមានការបង្ខិតបង្ខំទៀតទេមិនគួរទេឲ្យពួកគាត់ធំហើយពួកគាត់ចេះរើសដៃគូជីវិតរបស់ពួកគាត់ទេវាមិនអាចទៅរួចទេដែលគ្រួសារមួយមានសុភមង្គលនៅពេលដែលនៅជាមួយនឹងមនុស្សដែលខ្លួនឯងមិនស្រឡាញ់សម្បីតែបន្តិចទាំងដែលគេស្ម័គ្រស្មោះស្គាល់គ្នារាប់ឆ្នាំនៅក្នុងទំនាក់ទំនងបាត់ទៅហើយដូច្នោះវាគឺជាសារមួយដ៏សារចាក់ដោតសម្រាប់អាណាព្យាបាលក៏ដូចជាឪពុកម្ដាយក៏ដូចជាមេគ្រួសារគ្រប់រូបដែលកំពុងតែគ្រោងនិងបង្ខិតបង្ខំកូនរបស់ខ្លួនវាមិនអាចទៅរួចទេចុងក្រោយនេះគឺជាសមត្ថផលដែលអត់លោកទទួលបានគឺបាត់បង់កូនជាទីស្រឡាញ់ពេលនេះគឺនាងដែលជាកូនក្រមុំដ៏ស្រស់ស្អាតរបស់លោកពូនេមីងបានលាចាកលោកបាត់ទៅហើយវត្តមានរបស់ពួកគាត់នៅក្នុងផែនដីនេះគឺមិនមានទៀតទេដូច្នោះខ្ញុំសូមជាសំណងពររបស់ខ្ញុំតែម្នាក់គឺសូមកុំឲ្យមានការបង្កាត់បង្ខំទៅលើសម្ពាធបេះដូងទៀតអីសម្ពាធស្នេហាទៀតអីគាត់ស្រឡាញ់អ្នកណារៀបចំជូនគាត់ជាមួយអ្នកនឹងទៅព្រោះបេះដូងมันអាចបង្ខិតបង្ខំបានទេ